Bismillahirrahmanirrahim. Assalamualaikum warahmatullahi taala wabarakatuh. Bapak muslim tengah jiti serlang. Jo yeung bicarana tele prasah robah Nabi yeung Muhammad sallallahu alaihi wasallam. Dan lo ban rumlek ompi pomnong lo robah Allah je macah tele khnyom teng lai na hai. Dan ke chong ban ko sal phal bon chok chei samrap thngai kiyamat. ในคำประสาทนี้คือนอมบอกโดยอิหม่ามติรมิซี Rasul Sallam มีประสาทว่า إذا أراد الله بعبد خيرا استعمله فقيل كيف يستعمله ميله يا رسول الله قال يوفقه لعمل صالح قبل الموت من نتها بين هذا الله كمجح ตรงจ้ำឲ្យបុគ្គលណាម្នាក់ល្អខ្ញុំរបស់អល់ឡោះជាម្ចាស់ម្នាក់ណាដែលល្អនោះត្រង់នឹងប្រើរូបគេពេលនោះសាហាបរបស់រ៉ាស់ស្លាមមានចម្ងល់ក៏សួរទៅកាន់រ៉ាស់ស្លាមថាយ៉ារ៉ាស់ស្លាមតើអល់ឡោះប្រើបុគ្គលនោះយ៉ាងម៉េចបើចង់បានល្អពេលនោះរ៉ាស់ស្លាមបានរំលឹកប្រាប់ថា គឺអល់ឡោះធ្វើឲ្យបុគ្គលនោះខ្លាយទៅជាអ្នកដែលឬក៏បុគ្គលនោះជាអ្នកដែលមុនសេចក្តីស្លាប់របស់គាត់មកដល់គាត់ជាអ្នកដែលធ្វើអំពើល្អស្របតាមអ្វីដែលអល់ឡោះជាម្ចាស់ចង់ហើយពេលនោះហើយជាពេលដែលល្អហើយដល់អាយ៉លរបស់គាត់គឺអល់ឡោះឲ្យមលាយកាត់មកយកអាយ៉លរបស់គាត់ក្នុងនាមជាអ្នកដែលជាអ្នកធ្វើល្អចឹងនៅក្នុងអត្ថន័យនេះដែលរ៉ាស់ស៊ូលសឡាមចង់រំលឹកប្រាប់នេះ គឺចង់សម្ដៅទៅលើថាកាលណាបុគ្គលម្នាក់គាត់ជាខ្ញុំរបស់អល់ឡោះប្រតិបត្តិពីដើមមកគឺដល់ជីវិតចុងក្រោយរបស់គាត់គាត់ជឿរើសយកផ្លូវល្អនោះទៀតគឺអល់ឡោះជាម្ចាស់បានជឿរើសបុគ្គលនោះថិតនៅក្នុងចង្កោមនោះល្អហើយមិនអាចធ្វើជាមិនអាចអល់ឡោះជាម្ចាស់បងបុគ្គលដែលល្អនោះទេដូច្នេះវិជាការលើកទឹកចិត្តនិងជំរុញឲ្យអ្នកបរិសុទ្ធអ៊ីស្លាមទាំងអស់ដែលទទួលយកអល់ឡោះជាម្ចាស់ សាសនាអ៊ីស្លាមជាសាសនារបស់ខ្លួនគឺត្រូវរក្សាការធ្វើអំពើល្អនេះមានន័យថាអំពើល្អដែលស្របទៅតាមអ្វីដែលអល់ឡោះជាម្ចាស់បង្កប់ប្រើតាមលំនាំអនុវត្តរបស់ជាការីរបស់លោកគឺនៅពីមុហម្មាត់សាឡាមពីដើមរហូតដល់ចប់មានន័យថារហូតដល់ចុងបញ្ចប់នៃជីវិតរបស់ខ្លួនសូមកុំជឿរឹតឬក៏ងាកចេញពីការអនុវត្តស្របតាមអ្វីដែលអល់ឡោះបង្កប់ប្រើឲ្យសោះបើមិនដូច្នោះទេ ជីវិតរបស់ខ្លួនជាជីវិតដែលមិនអាចធានាចំពោះសេចក្តីសុខនៅថ្ងៃគិយាមាត់បានទេនៅក្នុងហាឌីសមួយទៀតនប៊ីក៏បានរំលឹកប្រាប់ផងដែរថា إذا أراد الله بعبد خيرا عجل له العقوبة មានន័យថាបើសិនជាអល់ឡោះចង់ឲ្យបុគ្គលណាម្នាក់ល្អខ្ញុំរបស់អល់ឡោះអ្នកម្នាក់ណាល្អគឺអល់ឡោះតែងតែពន្លឿននៃការដាក់ទណ្ឌកម្ម មានន័យថាឲ្យជួបគ្រោះថ្នាក់ឲ្យជួបអ្វីផ្សេងៗឲ្យបុគ្គលនោះសបើអត់ធ្មត់ជួយជំនះទៅលើអ្វីដែលអល់ឡោះជាម្ចាស់បានដាក់មកដោយការអត់ធ្មត់តាមរយៈការអត់ធ្មត់នេះហើយមិនបោះបង់នៅអ្វីដែលជាអំពើល្អដែលអល់ឡោះបានបង្កប់ប្រាទេនោះបើគាត់ឆ្លងកាត់ចំណុចនេះបានគឺគាត់នឹងទទួលបានក៏សាល់ផលបុណ្យគឺជោគជ័យសម្រាប់ថ្ងៃបុណ្យលោកពីព្រោះអល់ឡោះចង់ជម្រះសម្អាតបំរើព្រះនេះឲ្យស្អាតឲ្យហើយអំពីបាបកម្
khăn mình nghĩ trên vì bọn mình chưa được Allah thế tại thời đại nơi tại anh đó thấy bọn con được cả thuận chẳng mà xin thì con cho lo cả đi má cứ sát cho mình xem anh nó bảo bảo cảm đi hái đó là về con ở chỉ vật tới cứ con miết bảo bảo cảm cho tới chừng mười tỷ đôi khi này họ quay để dưỡng bàn chuột rồi có bảo con mình đẹp đẹp tay để chuột được không cả luôn nơi không sụp cùng có đôi chỉ cả luôn nơi lơ lơ cây ní dưỡng chuột cứ tới tại mình cả vì dương mình đang thành nút cứ chỉ ca sạn là bỏ Allah đi nút cứ chỉ ca sạn là bỏ Allah chẳng rõ cả lại thì sạn được ở đây dương chuông dương sò bờ dương ở thốt há dương răng được với ở quấy đáy chỉ cần tạm cây động vật dương có bỏ bỏ vì pro ban chỉ dương đùng lực được chỉ nét đã xa một cô khla về để cần chuông bị mát cứ còn nghệ tranh viên ca pháp tịch bát nở vay để chỉ cần tập cây được bọc còn miền này còn bỏ bom còn bổng pleiter còn miền bị vỡ đại sa đây còn miền cả một
ជួនកាលបើសិនជាការសាកល្បងនោះវាជាជីវិតចុងក្រោយរបស់យើងម្នាក់ម្នាក់ហើយយើងបែរទៅជាធ្វើដូច្នេះមានន័យយើងបានងាកចេញពីមេគារបស់រ៉ាស៊ូលសឡាំមូហាំម៉ាត់សឡាំដែលជាបទបញ្ជារបស់អល់ឡោះជាម្ចាស់ហើយពេលនោះហើយគឺវាបានបែកកាត់ឡាមានន័យថាអស់ឱកាសសម្រាប់ប្រតិបត្តិហើយការប្រតិបត្តិចុងក្រោយរបស់យើងគឺខុសពីអ្វីដែរអល់ឡោះចង់បានតែយើងមានពេលណាដើម្បីប្រតិបត្តិទៀតដូច្នេះ រាល់អ្នកដែលអល់ឡោះជាម្ចាស់សាកល្បងឲ្យឈឺឲ្យជួបវិបត្តិរហូតដល់អស់ជីវិតមិនប្រកាសថាគាត់ជាមនុស្សអាក្រក់ទេផ្ទុយទៅវិញអ្នកខ្លះអល់ឡោះឲ្យគាត់នៅរស់រៀនមានជីវិតទទួលបាននូវសុភមង្គលសុបាយរីនៅសម្បត្តិទុនយ៉ានេះក៏មិនប្រកាសថាគាត់ជាមនុស្សដែលអល់ឡោះស្រឡាញ់ដែរដូច្នេះជារួមមកវិញថាបុគ្គលដែលអល់ឡោះស្រឡាញ់ទោះបីក្នុងកលៈទេសៈណាក៏ដោយគាត់នៅតែប្រតិបត្តិនូវអ្វីដែលជាបទបញ្ជារបស់អល
ឬក៏គាត់សុបាយរីករាយនឹងសុភមង្គលដែលអល់ឡោះផ្ដល់ឲ្យគាត់ក្រោយគឺថិតនៅក្នុងបុគ្គលដែលល្អតែបើផ្ទុយពីនេះគឺបុគ្គលដែលអល់ឡោះជាម្ចាស់មិនចាត់ទុកថាជាមនុស្សដែលល្អនោះទេដូច្នេះជួយយើងទាំងអស់គ្នាពិចារណាទៅលើប្រសាទរបស់នប៊ីយើងនៅអ្វីដែលអល់ឡោះបានរំលឹកនៅអ្វីដែលនប៊ីបានរំលឹកប្រាប់អំពីបំណងរបស់អល់ឡោះជាម្ចាស់គឺអល់ឡោះមិនចង់ឲ្យខ្ញុំរបស់អល់ឡោះអាក្រក់ទេ មិនចង់ឲ្យជួបវិបត្តិទេនៅថ្ងៃកិយាម៉ាតតែផ្ទុយទៅវិញអល់ឡោះចង់ឲ្យចូលឋានសួគ៌របស់អល់ឡោះទាំងអស់គ្នាដូច្នេះយើងសូមតែការសបត់អត់ធ្មត់សង្ឃឹមថាការសបត់នឹងអត់ធ្មត់គ្រប់កលៈទេសៈនេះហើយដែលធ្វើឲ្យយើងបានចូលសួគ៌របស់អល់ឡោះហ៊ូស៊ុបហានតាឡាជាម្ចាស់ទាំងអស់គ្នាហើយសូមអរគុណព្រះម្ចាស់ទូលឡោះតាអាឡាវបរកាត